អគុណសម្រាប់ព័ត៌មានជាបន្តគឺតឡាការបញ្ជូនអង្គរៈរបស់លោកស៊ុនសេរីរដ្ឋាទៅមណ្ឌលបន្សាបគ្រឿងញៀនព្រោះអង្គរៈរូបនេះមិនពាក់ព័ន្ធនឹងបទរសាទុកអាវុធខុសច្បាប់នោះទេបរមរៈដែលជាអង្គរៈលោកស៊ុនសេរីរដ្ឋាប្រធានគណៈបកអំណាចខ្មែរត្រូវបានលោកស៊ិនសុកប្រះរាជញ្ញារងនៃអัยការសាលាដំបងរាជធានីភ្នំពេញសម្រាប់នៅល្ងាចថ្ងៃទី15ខែសីហា2017បញ្ជូនទៅមណ្ឌលបន្សាបគ្រឿងញៀននៅក្រាំងធ្នងខណ្ឌសន្សុខមន្ត្រីនគរបាលប្រមត់តនកម្រិតធ្ងន់នៃស្នងការដ្ឋាននគរបាលរាជធានីភ្នំពេញបានបញ្ជូនឈ្មោះមុំសួងអាយុ44ឆ្នាំជាអង្គរៈរបស់លោកស៊ុនសេរីរដ្ឋានិងមានអនេកជនខ្មែររស់នៅសហរដ្ឋអាមេរិកមកអัยការសាលាដំបងរាជធានីភ្នំពេញដើម្បីសាកសួរពីដំណើររឿងរសារទុកអាវុធខុសច្បាប់កំភ្លើងជ័រនិងធ្វើតេស្តទឹកនោមមានសារធាតុញៀនប៉ុន្តែក្រោយការសាកសួរអង្គរៈរូបនេះគ្មានប័ណ្ណរសារទុកអាវុធខុសច្បាប់ទេទើបលោកប្រះរាជញ្ញារងសៀងសុកសម្រាប់បញ្ជូនទៅមណ្ឌលបន្សាបគ្រឿងញៀនមន្ត្រីនគរបាលបញ្ជាក់ថាជនសាស្ត្រដែលមានឈ្មោះមុំសួងអាយុ44ឆ្នាំជាអង្គរៈលោកស៊ុនសេរីរដ្ឋានិងមានអនេកជនខ្មែររស់នៅសហរដ្ឋអាមេរិកត្រូវបាននគរបាលខកខ្លួនកាលពីល្ងាចថ្ងៃទី12ខែសីហានៅក្នុងផ្ទះលោកស៊ុនសេរីរដ្ឋា